ចាសសូមជម្រាបសួរនិងស្វាគមន៍ឲ្យលោកអ្នកនាងមកកាន់ Channel YouTube Emma TT នៅគណៈបនីផងដែរនេះខ្ញុំសូមជូននូវព័ត៌មានសិល្បៈនេះឡាកូនតាវិទ្យាបង្ហាញពេលវេលាចូលរោងជ័យហើយចាសថ្មីថ្មីនេះផងដែរតារាកំប្លែងស្រីល្បីឈ្មោះកញ្ញានីឡាបានរំលេចខ្លួនក្នុងឈុតកូនក្រមុំរួមនឹងអ្នកកំឡោះវ័យស្របាលគ្នាដែលមានការអះអាងយ៉ាងច្បាស់ថារូបថតនេះមិនមែនថតលេងសើចឬទុកអួតគេប៉ុណ្ណោះទេគឺជារូបសម្រាប់ត្រៀម Pre-wedding តែម្ដងគ្រាទទួលបានចម្លើយហាក់ចាក់ដោតផ្ដោតទៅលើពេលវេលាសម្រាប់កាន់ដៃគ្នាចូលរោងជ័យក៏ត្រូវបានមានការលាក់បាំងបន្តិចនៅពេលនេះគណៈពេលដែលទៅតែបដិសេធមិនទាន់ប្រកាសចេញក្រែងខ្លាចមិនសមបំណងដោយការពីអតីតគូដណ្ដឹងនោះកូនសំណប់របស់លោកតាវិកតររូបនេះក៏ឆ្លៀតលួចចេញមកបញ្ជាក់ប្រាប់ទៅប្រភពច្បាស់ការថានាងមកថតរូប Pre-wedding ពេលនេះគឺសម្រាប់ចូលរោងនៅឆ្នាំ2021ឯណោះហើយនាងនិងគូស្នេហ៍ក៏មិនបានរៀបចំពិធីភ្ជាប់ពាក្យធំដុំផ្អើលអស់អ្នកផងដូចមុនទៀតនោះឡើយទន្ទឹមនឹងដំណឹងចូលរោងជ័យហាក់នៅឆ្ងាយតែមើលទៅអ្នកទាំងពីរកាន់តែផ្អែមល្ហែមពីមួយថ្ងៃទៅមួយថ្ងៃនោះមកចាត់ឋានជាច្រើនហាក់មានមន្ទិលបន្តិចបន្តួចពីពេលវេលាដ៏យូរនេះក៏ត្រូវតារាកំប្លែងលេងសម្រស់សាច់ខ្ចីប្រាប់ថាការពិតអនាគតស្វាមីនាងចង់រៀបការឆាប់ដែរតែនាងយកឃើញថានៅក្មេងសេចក្តីខ្ចីគំនិតពេកក៏សម្រេចចិត្តពញ្ញាពេល2ឆ្នាំទៀតតែម្ដងចាអញ្ចឹងឃើញថាគាត់ថតរូបចាស់ត្រៀម Pre-wedding អញ្ចឹងទៅគេថាស្មានតែគៀកហើយក៏ពិតគឺ2ឆ្នាំទៀតឯណោះចាចាអញ្ចឹងសូមបន្តជាមួយនឹងព័ត៌មានជាងមួយទៀតចាតកតងទៅនឹងប៉ែនមនីលៈវិញម្ដងចាអញ្ចឹងផ្អើលវត្តមានប៉ែនមនីលៈចាខាន់ចេមចាថានឹងចូលមកជ្រកសាន់ឌីអតីតបេក្ខភាពប្រឡង The Voice Cambodia រដូវកាលទី1ចាគឺកញ្ញាប៉ែនមនីលៈដែលបានក្លាយជាតារាចម្រៀងក្នុងទ្រនំហងមាសក៏មានប្រជាប្រិយភាពគូសមស្រាប់តែថ្មីថ្មីនេះក៏ទំលីរូបស្និទ្ធស្នាលអង្គុយច្រៀងជាមួយនឹងតារាចម្រៀងក្នុងទ្រនំ Sunday គឺលោកខាន់ James រូបភាពនេះក៏ផ្ទុះឡើងផងដែរថាតារាស្រីមានកំណើតមកពីខេត្តបាត់ដំបងអតីតសង្សារចា DJចាតៃតាសង្សា DJ Cake ចាគឺនៅជំនួបរូបភាពស្និទ្ធស្នាលចារបស់ខាន់ James តារាចម្រៀងល្បីនៅ Sunday ជាមួយនឹងកញ្ញាប៉ាន់មនីលៈក៏បានភ្ជាប់ដោយសារខ្លីចាដោតអារម្មណ៍ចាដល់មហាជនក្នុងពាក្យពេចន៍ថាត្រៀមត្រៀមបងប្អូនពូមីងរំវងប្រពៃណីជាតិខ្មែរឆាប់ៗនេះពីខ្ញុំបាទខាន់ James និងកញ្ញាប៉ាន់មនីលៈជាស្ដែងនៅប្រិមត្តជាច្រើនក៏មានការសង្ស័យថាប្រហែលជានាងចាស់ទៅ Sunday ហើយយ៉ាងណាក៏មិនទាន់ពិតប្រាកដ 100% នោះដែរគណៈពេលដែលពួកគេទាំងពីរបានបញ្ចេញសំនៀងរួមគ្នាហើយអ្នកគាំទ្រជាច្រើនពេញចិត្តយ៉ាងខ្លាំងថែមទាំងនិយាយថាបើបងប្អូនចាស់បើបងទាំងពីរចូល Sunday រួមគ្នាមែនប្រាកដជាផ្ទុះខ្លាំងហើយចាស់ចឹងរឿងរ៉ាវមិនទាន់ដឹងច្បាស់ថាយ៉ាងណានោះទេចាស់ចាអញ្ចឹងឥឡូវនេះដែរសូមបន្តជាមួយនឹងព័ត៌មានសិល្បៈយើងចុងក្រោយដាក់ចំណងជើងថាវ៉ានីឡាដែលធ្លាប់រងអាស្រូវចារូបអាក្រាតតែចានៅពេលនេះគឺអន្តរសាចង់ស្ដេះអាជីពជាអ្នកចម្រៀងឡើងវិញមុននេះនៅលើគណនី Facebook ចាសុកចិនដាដែលគេស្គាល់ថាជាប្អូនស្រីក៏វ័យសុកជំនោនឹងវ៉ានីឡាចាគឺបានបង្ហោះសារយ៉ាងដកដួលថាខ្ញុំឡើងជ្រៀងចលលើឆាកវិញខ្ញុំចង់ចេញបទចម្រៀងថ្មីទៀតខ្ញុំចង់ធ្វើអ្វីដែលខ្ញុំធ្លាប់ធ្វើពីមុនខ្ញុំនឹកជីវិតជាតារាចម្រៀងគ្រប់គ្នាប្រហែលជាស្គាល់ហើយថាកញ្ញាវ៉ានីឡាគឺជាម្ចាស់បទគួរចារំលឹកថាកន្លងមកបទចម្រៀងរបស់កញ្ញាវ៉ានីឡានេះគឺត្រូវបានគេចាំថាជាម្ចាស់បទមនុស្សបងធុញវិលវិញបានទេរបស់នាងក៏មានការគាំទ្រយ៉ាងច្រើនពីសំណាក់ប្រិយមិត្តតែគួរឲ្យស្ដាយក្រោយរងអ្នកស្រីធ្លីរូបអាក្រាតកាយចានឹងក្តីក្តានជាមួយនឹងអតីតសង្សារនីឡាគឺបានចាហាក់ថមថយនៅប្រជាប្រិយភាពយ៉ាងគំហុកជាមួយនឹងការឃ្លាតចាចេញឆ្ងាយពីសិល្បៈកិច្ចនៅភាពអាម៉ាពីសង្គមផងដែរទាំងនោះមិញប្រិមិត្តដែលគ្រប់គ្រងរូបនាងគឺនៅតែសង្ឃឹមថាថ្ងៃណាមួយនាងនឹងអាចវិលត្រឡប់មកលើឆាកតន្ត្រីសាជាថ្មីម្ដងទៀតអ្វីជាក្តីប្រាថ្នាគឺស្ដារប្រជាប្រិយភាពនិងទទួលបានឡើងវិញផងដែរដូចកាលពីមុនចាចឹងរឿងរបស់គាត់តាំងពីប្រហែលឆ្នាំមុនមកចាក៏ធ្វើឲ្យជីវិតសិល្បៈរបស់គាត់នឹងគឺស្ងប់ស្ងាត់ចាបាត់ពីពិភពសិល្បៈតែម្ដងចាហើយនេះដែរគាត់ក៏បានចាតូនត្អែតាមរយៈការបង្ហោះនៅចាតាមរយៈ Facebook របស់គាត់នឹងគឺគាត់ចង់ឡើងជ្រៀងលើឆាកវិញចង់ចេញបទចម្រៀងថ្មីហើយក៏ចង់ធ្វើតារាចម្រៀងដោយការពីមុនចាចឹងសង្ឃឹមថាអ្វីដែលគាត់ប្រាថ្នានឹងបានសម្រេចតាមបំណងរបស់គាត់ចុះចាចាចឹងនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈយើងតែត្រឹមប៉ុណ្ណេះចាជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយក្រោយទៀតចាសូមអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាង